À, mơ thôi. Ba, mà lại là mong tiết trong cái tiết. Ba lỡ mánh là vô là nhẹ nháy nên không rút. Ba, bọn bố lỡ chỗ mau xa thì thamay cho thay. Ba đừng khâm ra bọn bố nâng chui bà xe bật thay tiết. Ba xe bật thay tiết bọn mà xe bật thay tiết mà xe bật thay tiết. À lỡ tới hai bàn tích bàn chờ đấy. So phải tôi phong mấy internet viền tết hay mình đang phải hai đấy ở bàn mới mình bạn toàn chân ngày đi cứ nhau miên trang xử lý bằng hai chui mà thêm bằng tay mà những việc chạy đón internet via chạm phát đào kẹt mình tính tới cò lỡ việc đào với nhau ơi bạn chân bong bong na tu sân na xô mình to tu sân na mình thêm bong bong na ngồi kê kê mình tới vô bị da mà gặp bông mơ như này ba cho ngày nắng thật mà đã vậy mà đã luôn mà đã to chứ ba chia tay ngày ni khô lẹ khăn để cả này ca bật cuốn tí chơi ba khô lẹ khăn để cả ca bật cuốn ba to khô lẹ khăn để ca bật cuốn mấy cứ lô mê mẹ đây cho nhóm phép nhóm chọc lại đấy nhóm phép ai vinh thông tố bóng thông tố ba chẳng ta gây mò ta ta gây a b c ai chở lòng ăn chờ và bật tê nhóm ra biên nhóm mà đi mềm tê nhóm ra biên nhóm mê ba này cứ phát bê nơi chân này bật tay xong tố mình mẹ lòng xê bị giá đấy nè ba bạn chất ban bia mà đo mà ca còn là tha công phân nhận nhau là bay sau phim có ngay mong mua bằng phim bạn đây luôn bạn chất bê ok chẳng ta cái bong à chia sẻ bong à bởi nhạc ngay này cứ cái nhóm miền đã bảo bản năng đấy và hàng chun bạn chẳng cái nhóm lụa ai mà rồi pi lụa tập 800 đô la đấy bong mà rồi pi 800 đô la lấy đọc phẩm mùi ba mà rồi pi 800 đô la 800 đô la ơi bọn ơi bà sống tố bọn sống tố mà anh ọt chân dân đi lấy tới mình to ba dây mình tích sẽ mẹ lấy về lôi phải giặt về tới lấy khó nè xôn chất vào môi cái đêm buồn bay bay đón xôn bát vào môi sai pram đập pi miên đập pi lên năng đi còn đã lấy xe như sao ba mảnh tẹ tẹ ba xe hai ba con chan ô internet thơ xì đi đây ba mò ở lấy 800 đô la bong mà thấy cái ham đã lên mà bà cái nhóm mũ đã mô và xong mùi phong mê ơ bụng phật mong chờ mơ ngày nào vô phu ta cây thì say mà đó bà mình lên chơi ngày nay thì nên mên tên đã cây thì say tê phép môn à. Mà hôm sạch cô nơi mà đông chúc tập ba mà đôi pi mạnh dây chân này tới bà tỏ tư bà nhóm like bà hơi nhóm like bà hơi nè nhóm like bà hơi nhóm ở group bậc cách ở group cách bằng ở group cách lấy vi xem sắp lớp nhóm miên tia đây bỏ mà đợi buồn ba mà đợi buồn bao nè vi xem sắp lớp bà xuống đây bong xuống đây ở trên say mà đong tiết nam bong ở trên say ba xích miên học sắp buồn chi miên bong miên học sắp buồn chi đã lấy mang nhập chui hỏi ơi ba đã lấy mang mà đợi pi cho môi ok mà đòi pi vô môi thêm trang sạ thêm ca thêm skin thêm số tất nhiên chun mặc hè
បាទ70ដុល្លារអើយណាវាយវាយមិនដឹងអញដល់លក់សិនអើយអាខ្វល់ច្រើនទេ40ដុល្លារទេបាទអាច្រឡំ40ដុល្លារសុំទោសសុំទោសអា80ដុល្លារចុះមកនិយាយ40ដុល្លារចាប់ហើយលេខ104បាទ104លក់ឲ្យ105ដុល្លារ105ដុល្លារ102យកមួយអូខេអរគុណបងអរគុណមកអរគុណមកអរគុណបាទថែមជូនមករីរីបាទបងរីយកពណ៌គោបងពណ៌គោស្អាតណាស់បងណាស់បាទអរគុណច្រើនហើយនឹងកូនអ្នកក្រយកអត់បាទកូនអ្នកក្រយកមួយអូខេអរគុណអរគុណច្រើនហើយនឹងប្រាកាផ្លែនមកអរគុណច្រើន A5G256 បងប្រុសស្អីគេមីស្ទ័រលីហុងសួធូបាទលក់ឲ្យ450ដុល្លារទេបង450ដុល្លារថែមឆាំងឆាថែមកាសថែមគីនថែមសោមតនី2ខែថែម power bank មួយទៀតបាទថែម power bank មួយទៀតថែម power bank មួយទៀតថែម power bank មួយទៀតបាទបាទបងខ្ញុំអត់សូវមានលុយទេបងតែខ្ញុំចង់បានទូរស័ព្ទ50រៀលបងដាក់មកខ្ញុំជួយរកឲ្យបាទបាទតោះទៅទៀតបាទអរគុណច្រើនហើយ Note FE ក៏មានដែរ G7 ក៏មានដែរបាទយប់នេះមុនហ្នឹងខ្ចីញ៉ាញ់មកមុខអាយ៉ាជុំមេវិចិត្របើលេងច្រើនណាគេលក់ទូរស័ព្ទដាក់គេលក់អស់ហើយមេវិចិត្រឯងមកញ៉ៃញ៉ៃស្អីនេះបាទលក់តែ68ដុល្លារទេ X420 X420នេះគឺឆ្នាំ2019មក2019 68ពូបលីយកមួយដល់អត់ខលទេអានេះល្អបាទបាទតោះទៅទៀតអឺបងឲ្យទៅដល់កន្លែងបានអត់បានបងបាន X450 បាទឥឡូវមកខ្ញុំដាក់ X ជូនបាទខ្ញុំដាក់ X ជូនមួយសិនឯណា X អញអើយ X ណា X ហ៎អត់ទេមែនហ្នឹងទេបាទមកខ្ញុំដាក់8 plus មួយសិនបងបាទខ្ញុំដាក់8 plus ជូនមួយសិនបាទនេះគឺអើយសំដៅ iPhone 8បាទ iPhone 8 A316 ដាក់លេខមកមានអូនមានបាទ A316 55 A817 មាន X450 S7 តម្លៃតែ95ដុល្លារទេបាទហើយនឹងបងភ័ក្រចូលមើលដែរ V30 Plus មានចាំតិចឥឡូវដាក់ V30 Plus មួយសិនបាទ V30 Plus នេះខ្ញុំនៅសល់4ទៀតវាចង្អាយអីនៅសល់4គ្រឿងទៀតបងបាទលក់ជូនតែ105ដុល្លារទេ105ដុល្លារបង A316 ក៏មានបាទខ្ញុំមានបាទបានបងបានបងផ្លែនបាន80ដុល្លារឆ្នាំស្អាតស្រោមស្គីនបាទសេតជូនឲ្យបងថ្ងៃស្អែកបាទមានមួយថ្ងៃហ្នឹងទេបាទលក់នៅ City Mall បង7 Plus 280ដុល្លារ275និងតម្លៃ320ដុល្លារ 128G បងស្អាតយូរពូកែនិយាយទៀតអូខេអរគុណយ៉ាងស្រឡាញ់ Idol ណាស់បាទហើយ102ហ្នឹងគីមណាក់បាទបានហើយ102កូនអ្នកក្រក៏បានដែរបានហើយអើយបាទអញ្ចឹងនៅសល់104លើកទី1 104លើកទី2 V30 លើរ៉េម6 120រ៉េម4 64G បាទលើកទី3បងលើកទី3 68ដុល្លារអរគុណអរគុណបងអានអញបងអាននេះដូចជាយកមុខម្ដាយគាត់ដាក់ទេអីក៏ខ្ញុំជឿថារូបគាត់ដូចរឿងចាស់មែនហើយសូមអភ័យទោសចូលមើល profile គាត់តិចសិនបាទអូម្ដាយគាត់មែនខ្ញុំជឿថាម្ដាយគាត់ទេបាទម្ដាយគាត់និយាយតិចចំណាស់គាត់ចំណាស់ប៉ុណ្ណឹងគឺគាត់លេង Facebook ទិញបានហ្នឹងខ្ញុំចប់បណ្ដោយបានន័យថាបណ្ដាញ Facebook យើងឥឡូវខ្លាំងមែនតើបាទខ្លាំងមែនតើ
បាទទិញឲ្យគាត់មួយទៅបងប្រុសមិនខកទេ X ក៏មានដែរ XM ក៏មានដែរ Note 10 Plus មានប្រូប្រូប្រូបាទបងសារិតបាទបងសារិត6-5លក់ទេណាអត់ដូរឯដូរអត់និយាយគ្នាទេនិយាយរឿងលក់បាទមុខខ្ញុំស្អាតជាងអន្តរាបងហើយមើលមើលស្អាតទេបាទស្អាតជាងឆ្ងាយបងទាំងសក់ទាំងមុខទាំងអីបងខ្ញុំច្រឡំនៅខាងក្រៅក្មេងជាងដាច់ហ្មងវាហាយខ្ញុំអាស្កិលទូចហើយអីទេអាបាទមក104 105ដុល្លារបាទ105ដុល្លារអត់មានលុយទេមេអើយបាទតទៅតែយ៉ាងខ្ញុំប៉ៅផឹងម្ដង3 2 1បើនិយាយពីលុយទិញទូរស័ព្ទឲ្យស្រីឲ្យលុយវាយឲ្យមានឲ្យមានឲ្យលុយផឹកអាលុយទិញទូរស័ព្ទរស់ស៊ីហ្នឹងអត់ឲ្យសិតតែទិញឲ្យកូនចៅណាអឺពូបលីឯងខ្ញុំស្គាល់ច្បាស់អេដាមានទេបង XR XR លក់ឲ្យ450សំទោស XR 480ឥឡូវខ្ញុំដាក់ iPhone 8បង iPhone 8 iPhone 8នេះខ្ញុំមាន2គ្រឿងនេះស្អាតថ្មីតែម្ដងតែមាន12ទេហើយក៏ហ្នឹងអា2ទៀតខ្ញុំមានពណ៌ខ្មៅបាទខ្ញុំមានតែ3ដើមហ្នឹងគាត់ប៉ុន្តែខ្ញុំមាន Go 1បាទខ្ញុំមានពណ៌ Go 1ក៏លេខគាត់ V50 អូខេ V30 ផ្លូវយក1 105អាថែមអីខ្លះថែមថោក1បាទ105អូខេអរគុណបងណាបាទជួយជីវមានហើយមានហើយអូយមានហើយដាក់អីទៀតបងអើយបាទលក់កំ plet ថែមបាទថ្លៃច្រើនពេកគេប្រយ័ត្នប្រពន្ធបោចសក់បាទចំអូមេហុងចូលមួយទៀតចំអីបាទឥឡូវអង្គអង្គើខ្លាំងហើយមេហុងអើយបាទអង្គអង្គើខ្លាំងហើយពងញ៉ៃញ៉ៃពងប្រទេសបណ្ដាប្រទេសបណ្ដាវិញហ្នឹងចាំមើលកូនចៅរៀបរាប់ស្អែកប្រាប់ពីដំណើររឿងមួយមួយបាទកុំតន់អាទៅណាហើយកុំតន់ណាហៅអូនយកអវ៉ាន់មកការពិតបើហៅយកអវ៉ាន់គួរតែឲ្យគ្នាមកបានរੂផងអីវ៉ាន់អឺដូចជា Note 10 Plus អីមានជួយប្រាប់ផងយកមកលក់អង្គឯងឯងដែរបាទពីព្រមអាយៈនេះខាតអវ៉ាន់មេហុងឯងច្រើនណាស់បាទអើយបាទនិយាយនិយាយទៅទឹកភ្នែកចង់យំលើហើយអញ្ចឹងកុំឲ្យយំយូរបន្តទៀតបាទអឺ XO អត់មានទេបង iPad 32G 7 Plus ហាងនៅ City Mall បាទស្អាតទេបងបាទអរគុណច្រើនបងណាបាទតោះអញ្ចឹងទៅទៀតបង Note 9ទិញប្រើល្អណាស់បាទអរគុណច្រើនអញ្ចឹងទៅហើយខ្ញុំលក់ជូនតម្លៃពិសេស260ដុល្លារយ៉ាអីគេសុំទោសសុំទោស260អីសរសៃច្រឡំបាទមក260ដុល្លារបង260ដុល្លារបាទលេខ111បង260ដុល្លារទេបាទ260ដុល្លារ iPhone 8 64G 260ទេបង60ដុល្លារបង60ដុល្លារមកតោះលើកទី2ហើយបាទលើកទី2ហើយ iPhone 8 G6 មានបងអាបើប្រាក់ខែទៅយក Visa មួយអរគុណ Top Scene បាទលើកទី2ហើយបាទ Live ផ្ទាល់តម្លៃដូចគ្នាអត់អត់ដូចគ្នាទេបាទខ្ញុំឲ្យអត្ថភាពអ្នកដែលមានលេខទូរស័ព្ទមកមើលត្រូវមិនត្រូវអូខេក៏មិនដែរបងអត់មានលេខបងចង់បានតម្លៃហ្នឹងគឺអត់មានទេអានេះគឺខ្ញុំទុកសម្រាប់ភ្ញៀវដែលមានលេខទេណាខ្ញុំទុកសម្រាប់ភ្ញៀវដែលមានលេខអញ្ចឹងបងដាក់លេខអាហើយបាទលើកទី2ហើយបងបាទយកនេះស្វឹងមែនមែនបាទញញឹមរហូតអេញញឹមអីបាទបងមើលស្វឹងស្វឹងចាំទេបងមើលចាំមិនចាំនៅស្អាតឡើយបាទលើកទី2ហើយតោះបាទលើកទី2អត់ត្រូវលើកទី3ហើយបង
បាទ iPad 11មានទេ 10.5 មាន350អត់បានយកឲ្យមើលទេបាទ Switch 64G អស់ហើយបងអស់ហើយបាទអស់ហើយ Switch 64G មានមកបងយកខ្ញុំលក់ឲ្យ90ថែមអាសេតបន្តែខ្ញុំអស់ហើយគ្រាន់ខ្ញុំយកលេខបងសាគូឯងបើសិនជាបងណាអត់យកខ្ញុំដាក់ជូនបងវិញបាទបន្តែបងអាចបាន 90% ឯងបាទអាចបាន 90% 250ដាក់លេខ250ដាក់លេខមក iPhone 8 64G បាទហើយតើទិញ7តើអី7 200ដុល្លារថែមតើទិញនេះ iPhone 8 ថ្លៃទៅណូ250ទេបងធានាជូនតម្លៃនេះល្អបងម៉ាខ្ញុំដាក់ឲ្យ250ទេបងមិនបាច់ដល់300ដុល្លារ250 200ដុល្លារ250ដុល្លារស្អាតតែម្ដងម៉ាកញ្ចក់ស្អាតអត់មានកូដមកបន្តិចទេបងណាតានីជូនមកតានីជូន250បាទចូលចិត្តមើលបងឡាយតោះតាសុំកាស់ Bluetooth មួយបានអត់អើមកយកមកសុំអីសុំទៅយកទៅឲ្យតែជួយទិញសុំបានទាំងអស់វិវៀងព្រិលបងអ៊ីនធឺណិតដែរបាទខ្ញុំមើលនេះក៏ព្រិលដែរបងអធិស្ឋានតឹងទៅហើយបងណាអត់យកទេមានតែមួយគ្រឿងឯងបាទបានតែមួយគ្រឿងឯងបងនោះក៏យកមួយទៀតបាទនៅបាទយកមួយបាទតបងអូខេបាទថ្មគូអរគុណបងប្រុសនៅថ្មគូបាទអរគុណបងប្រុសនៅថ្មគូតម្លៃល្អជូនហ្មងបាទហ៎ពណ៌ gold តំប្រាប់តម្លៃ gold ណាតម្លៃខ្មៅដែរស្អាតបងស្អាតខ្ញុំមើលមិញចុយមកស្អាតទាំងអស់មិនធម្មតាទេពីឯសាបានទេបងបាទតោះតោះឥឡូវអូសិច64អូខេបងឲ្យខ្ញុំមានសិច S ម្ដងទៀតសិច S គេយកអស់នៅទៅហើយណាសិច R នេះអានេះកទូកទូទេតែប្រើបានល្អដូចជា32បងនេះឲ្យអ្នកដែលយកសិច S មួយទៀត32នេះបាទកទូកទូសបអីទេប៉ុន្តែល្អប្រើបាទខ្ញុំខ្ជិលដូរសបមិនដែរសបស្រីនថ្មស្រីនទេបាទស្កេនដែរ90រៀលដាក់ដល់សបកមួយទៅគឺបិទភ្នែកចិត្តឯងបាទតែបើចង់ដូរសបកអស់5រៀលទៀតបាទខ្ញុំដូរយក104វិញបងដាក់ដាក់អីទេបងខ្ញុំដឹងហើយបាទមិនហើយមិនហើយបានហើយបងបានហើយតោះអញ្ចឹងទៅបន្តឥឡូវថ្ងៃនេះខ្ញុំចង់និយាយថាខ្ញុំក្តៅអើយក្តៅខ្ញុំនិយាយមិនចេញហ្មងឥឡូវថ្ងៃហ្នឹងខ្ញុំមិនចង់និយាយទេតាប៉ុន្តែខ្ញុំនិយាយដូចហ្នឹងខ្ញុំលក់106 Q7 RAM 332 Q7 មិនមែន Q6 ទេ Q7 លក់ឲ្យថោកបងមាន3គ្រឿងលក់ទៅមកខ្ជិលគិតច្រើនធ្វើមិនវាអភ័ព្វនឹងមួយយើងរហូតអញ្ចឹងដាក់ឲ្យវាបាត់បាត់ពីមុខមកបាទលក់ឲ្យប៉ុន្មានបងលក់ឲ្យតែ40អឺសំទោស40ងាប់អញ50ដុល្លារទេបង Q7 បង Q7 50ដុល្លារបងណាត្រូវការបងដាក់លេខមក38មិញខ្ញុំយកពណ៌មាសអើយបងតុងអើយអត់បានទេពណ៌មាសអូបាទសវោខ្មៅយកខ្មៅទៅណាត់អូនកែបងតុងឲ្យបានអីមួយហើយឥឡូវយក8វិញទៀតហើយបាទដាក់លេខមើលរឿង X ទៀតអឺបាទតលើកទី2បាទបងសួរបន្តិចបងបងទម្លាក់លេខហើយបាទទៅមើលអត់ត្រូវបានអត់អីទេបងបាទអត់ត្រូវក៏បងបានស្គាល់កន្លែងប្អូននេះដាក់មកបងអត់អីទេ
កុំឲ្យតបងអត់ត្រូវហើយបងចង់មើលអានេះហើយបងចង់មើលអានោះចង់មើលអានេះមើលអានោះអត់ទេតបងអត់ត្រូវអាហ្នឹងបងទៅមើលកន្លែងប្រពន្ធខ្ញុំមើលអត់ប្រហែលផ្សេងគឺខ្ញុំអត់មានទេព្រោះបងដាក់តលេខមួយហ្នឹងទេបាទខុសពីលេខហ្នឹងក៏ខ្ញុំអត់ឲ្យដែរតោះទៅមកអញ្ចឹងអត់ទេណាបង50ដុល្លារដោតនេះមកដោតជំនៀកណា50ដុល្លារបងលើកទី2ហើយបាទនៅសល់2គ្រឿងទៀតបងខ្ជូសវែនយកមួយអូខេដុល្លារអរគុណដុល្លារបាទដុល្លារនេះក៏ហ្វេនរបស់ម៉ាញ់បន្តិចដែរអឺសវណ្ណដាទីននេះក៏ចូលមើលដែរហើយចំពោះបាទមីងនៅប្រៃវែងក៏ចូលមើលដែរបាទជូនពរមីងសុខភាពល្អបាទហើយនឹងម៉ោង11ទៀងហើយអត់ទាន់សម្រាប់ទេមីងនៅលុញ Facebook មើលអនឡាញឡើយទេបាទ50ដុល្លារទេបាទអញ្ចឹងទៅហើយបាទកំភ្លេចផ្ញើគីមឈីឲ្យមកកំប៉ុងផងមកគីឡូក៏បានអ៊ីអន2អូខេបានហើយបង2នេះឲ្យបាទអ៊ីអន2ហើយនឹងប្រុសស្អាតនៅនាង50វាទិញមិនបានទៀតនឹងធ្វើមិនអើយ V30 ភ្លឹម 128G ប្រអប់កញ្ចប់បាទកញ្ចប់មានប្រអប់ហ្នឹងកញ្ចប់បាទអស់សហមពីសិតតុងហ្នឹងបាទបងប្អូនកុំនិយាយថាម៉ួយម៉ាញ់តែតិចល្ងងភ្លើភ្លើតិញអវ៉ាន់កញ្ចាស់កញ្ចាស់តិញអវ៉ាន់អាលួយលួយតិញអវ៉ាន់អន់អន់តិញអវ៉ាន់ថោកថោកសិតតអ្នកសេសិតតអ្នកអត់ចេះអ្នកអត់ដឹងហើយនិយាយពីនេះហើយភ្លើហើយហើយមើលនេះតម្លៃ50គាត់ទិញយកនេះ55គាត់ទិញយកឯងគាត់ចាំទិញ50បានន័យថាគាត់ច្បាស់គាត់ដឹងថាតម្លៃនឹងទិញអត់បានទេខ្ញុំលក់ខាត 1,000% បើគេមិនយល់គេមិនទិញទេ50ដុល្លារក៏គេអត់ទិញដែរដាក់40ក៏គេអត់ទិញដែរពីព្រោះសម្រាប់អេតចាយឬក៏អន់ឬក៏អត់កើតរបស់គេបោះចោលហើយទិញមិនបានអូននេះខ្ជូន7 RAM 332 50វាអាយអាយដាក់ទិញមកប្រទេសបើមានហើយវាសិតតែនិយាយថាម៉ាញ់ម៉ួយម៉ាញ់តិចតែម៉ួយសម្រាមម៉ួយតាក់សេម៉ួយស្ពីកាវូអូអានេះមើងងាយចុយមកបណ្ដាញបាក់ញ៉ៃអញអត់ពេលស៊ីបាក់មានទេប្រាយទៅបាទកុំប៉ះពណ៌ម៉ួយខ្ញុំគាត់ពិបាកគាត់អន់អាណិតគាត់បាទគាត់អ្នកខែទេម៉ួយថាហ្គេតបងម៉ាញ់បន្តិចអ្នកខែទេនិងអ្នកអំពេញធ្វើការឲ្យដឹងមកអញឲ្យអត់សន្តសុខធ្វើការជាងសំណងជាងដៃជាងថតហូបអ្នកនៅខ្សែអ្នកស្រែអ្នកអីអ្នកខ្លះគ្នាមិនដឹងស្គាល់ស៊ីធីម៉ោមកផងមកចូលហាងគេស្គាល់គេមិនចេះជួយទេទៅតម្លៃវាល្អហើយបើនេះបើគេភ្លើគេមិនទិញទេ50វាមិនមែនគេមិនយល់ទេគេគិតថាតម្លៃ50វាហ្នឹងវាខ្មែរចង់ជីសិចទេ55 60ថែមទីទួយគេទិញជីសិចលេងហ្គេមបានស្រួលចឹងទៅតែត្រឹមតម្លៃ50វាឲ្យគាត់ទៅអត់បានទេស្កេនកញ្ចៅដៃសាកថ្មថៃស៊ីអឺហើយអេក្រង់ឯកប់មេឃ resolution ច្បាស់អត់មានកូដហើយ grade A ទេអូនបាទគាត់ទិញមិនមែនគាត់ល្ងងទេគាត់និយាយមួយម៉ាញ់តិចងងចេះទិញឯណាដែរគ្រាន់តែពេលខ្លះខ្ញុំលក់ខាតខ្លះជូនគាត់ខ្ញុំលក់ឲ្យគាត់ចៃគាត់ប្រើទេបងបាទតិចថាបងឯងឲ្យ55ចូល3ដើមខ្ញុំអត់លក់ដែរបងឯងស្គាល់ខ្ញុំតិចពេកហើយបងខ្ញុំមិនមែនលុយទិញខ្ញុំបានទេបងខ្ញុំត្រូវការចំណេញក៏ប៉ុន្តែយុទ្ធសាស្ត្រខ្ញុំមួយគឺខ្ញុំចង់ឲ្យចៃតម្លែងអ្នកនៅខេតឲ្យគ្នាប្រើប្រងទៅវាថៃអាហើយចិត្តតែក្រក់ម៉េហើយចាំតែមានលុយ100ជាង200ចាំតែទិញទូរស័ព្ទហ្នឹងគេទិញ50 60វាគេប្រើអត់បានមែន
គេប្រើបានដូចតែគ្នាទេអើអូនគ្រាន់តែថាគ្នាវាអត់លុយបើគ្នាមានលុយគេគ្នាគ្មានគូក្បាលគិតជាងឯងទៀតណាហើយដឹងកូនគាត់ប្រមាណអត់ត្រូវការលុយចាយចូលរៀនហើយដឹងថាគាត់ធ្វើការមួយខែបាន100 200ដុល្លារហ្នឹងគាត់បង់ផ្ទះជួលគាត់បង់អីផ្សេងផ្សេងផ្ទះផ្សេងផ្សេងបើអញ្ចឹងមិនមែនមួយថ្ងៃមួយថ្ងៃសិនតែចាំថ្ងៃ1ថ្ងៃ2ថ្ងៃ5ថ្ងៃ10ទេដោយសារគាត់អត់លុយគាត់ត្រូវការចំណាយចាំខែច្រើនទទួលស្គាល់ម៉ូយបងអ្នកមានក៏ប៉ុន្តែបងគាត់ថាគេស្រឡាញ់ម៉ាញ់តែច្រើនណាស់ជាពិសេសអ្នកនៅខេត្តជាពិសេសអ្នកនៅខេត្តមូលហេតុអីកុំថាខ្ញុំបោះដុំខ្ញុំចង់តែចាយបងប្អូនប្រើទេទោះចំណាញ់តិចខ្ញុំឃើញជីជូសិចហ្នឹងខ្ញុំលក់ហ្មងសួរមេញវិចិត្រសួរចាន់ចាយមើលហ្មង70 65 60 58 55អត់ទិញទាំងអស់3ដើមហ្នឹងនៅទាំង3ឥឡូវ50អស់លីងហើយចង់មាន50ប្រមាណដើមទៀតក៏ទិញទៀតគេគិតថាគេគិតជាងយើងខ្លះគ្នាអត់លុយគ្នាអ្នកជនរបស់អ្នកខេតកុំថាគ្នាល្ងងឲ្យប្រើប្រើពាក្យល្ងងមួយប្រើពាក្យសម្រាប់មួយប្រើពាក្យអីមួយអត់ត្រូវទេពុកម៉ែអើយគ្នាក៏មានលុយដូចយើងដែរគ្នាក៏មានគូក្បាលមួយខាំ3អឺមួយគីឡូ3ខាំដូចយើងដែរគ្នាចង់បានណាស់របស់ល្អប្រើប្រាក់ណាមិនចង់បាន XS Max កាន់នឹងដៃបងប្អូនសួរមកបងប្អូនចង់បានអត់6ឲ្យ8រឿងអីបងប្អូនតបងរំលោភ8ឲ្យ5 XS Max 256ហ្នឹងបងបាន8ឲ្យ5ទេបងបានតែ64ទេ8ឲ្យ5ឥឡូវខ្ញុំនិយាយការប៉ັດចេញមុខមកអ្នកបងរំលោភខ្ញុំបាញ់បងរំលោភមួយបាទហើយកុំថាគេភ្លឺហើយចំណាញ់ចំណាញ់បានដល់ម៉ួយដែលគេដែលនេះទេបាទតម្លៃនេះ608បងសិនទៅ7ឲ្យជាងអួតខ្ញុំចំណាញ់100ជាងហើយបងខ្ញុំមកសើស្អីហើយធ្វើបាបគេទេហើយការហើយការការចុយម៉ៃកាយការជន់កអញនៅតែលក់650ទេនេះអាលក់អញលក់650មើលក្រែតអេនេះលក់650ហើយបងលក់ឯង700គេទិញឯងទៀតអញមិនដឹងនិយាយថាមិនអីអញអត់យល់អ្នកបងលក់ហ្នឹងហ្មងអត់យល់រឿងអ្នកបងលក់ហ្មងគេចំណេញ150គេគិតការគេគិតការទៀតហ៎800ដុល្លារគិតការហ្មងគិតការដូចជា10ហ្មងខ្ញុំអត់យល់ប៉ុន្តែមកដូចជាបងឲ្យវា20រៀលទៀតក្នុងមួយខែទៀតបាទហើយបងមើលបងបងចូលអនឡាញ XM Max ហ្មង1000ដុល្លារនេះមាញ់ទៅលក់608ទៅចង់650ឥឡូវបានទេនេះអឺខំបាន305គ្រាន់តែបងឯងដាក់ស៊ីមឯងឡូចេញពីហាងគេមួយនាទីបងឯងខាត305ឲ្យបងប្រុសបាទបងប្រុសអត់ទាន់គិតខាតខាងឆេងទៅពេលបងឯងមកវិញវាជន់ឯងមកតង់ទៀតណា XMX វាទិញ450ទេពេលតែយកមកលក់វិញបងលក់បងអីហ្នឹងស្គាល់តិចពេកហើយបងរំលោះបងទៅតែបងដោយសំប៉ាញ់ញាក់បងដោយគិតបងដោយយល់កុំយកលុយគិតថាបងហើយតាំងឆ្លេងឆ្លាយឆ្លេងឆ្លាហឺហាទៅទូរស័ព្ទមួយហ្នឹងងប់កុំឲ្យសោះខ្ញុំនិយាយខ្ញុំនិយាយទៀតបាទជីសវែនយកមួយអរគុណណានិយាយត្រូវអរគុណច្រើនមកខ្ញុំសូមអភ័យទោសបងប្អូន7យូរខ្ញុំធំលែងបានមកបាទពាក្យពេចន៍តែគាត់និយាយមើលអតិងារអតិជនខ្ញុំថា
ងប់អញហើយស្មានមនុស្សតិចដែលស្គាល់អញបន្តិចប៉ុន្តែខ្ញុំមិនចង់ទេប៉ុន្តែគ្រាន់ថាព្យាយាមបើគេចំណាញ់យើងច្រើនយើងរងងាកមើលស្ថាប័នណាមួយទៅល្អឬក៏ចង់បានសង្ហាសម្រាប់តាបងរំលោះហ្នឹងមែនបាទឥឡូវអ៊ីអនគេលែងយកបុកអឺគេលែងយករោងចក្រហើយគេលែងយកអ្នកដែលនៅខេត្តហើយតើមានផ្ទះមានសុបាយទោះបីអ្នកឯងមកស្នាក់នៅភ្នំពេញក៏អត់ដែរធ្វើការក៏ដោយតើបច្ចៈទីលំនៅស្នាក់នៅណាមានសភៅគ្រួសារថានៅម្ដុំនេះមិនអាចបានតែម្ពិញយើងឥឡូវវាធំជាងមុនក៏វាបាទបើជួយសម្លួលនឹងការបងសម្លួលដែរក៏ប៉ុន្តែបងប្អូនត្រូវយល់មែនតើចំពោះការបងសម្លួលមកខ្ញុំសូមតែប៉ុណ្្នឹងទេហើយខ្ញុំក៏ឡើងនិយាយអីច្រើនដែរបាទនិយាយត្រូវហើយបងនិយាយត្រូវបាទអឺសិននិយាយត្រូវបាទប្លង់អញផងអាងប់អីគេហ្នឹងតែគេបងប្រងកាន់ទេមើលចូលមើលគាត់អូបងប្រុសហ្នឹងទៅអត់ដែរស្គាល់គាត់ទេគីស៊ូនេះអត់ដែរស្គាល់គាត់ទេមិនគាត់ជេរខ្ញុំចឹងហើយខ្ញុំអត់ដែរធ្វើអីគាត់ដែរគាត់ទិញទូរស័ព្ទខ្ញុំដែរទេបាទតោះកុំរវល់ច្រើនបាទតោះបងខ្ញុំទៅហើយបងបាទម៉ាក់ណូណូកុំគិតរឿងគាត់បាទតោះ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 បាទបាទ6:50យកភ្លៀងអាយ៉ាអាយ៉ាអរទេ6:08 6:08ចាំចរចាអូននៅហាងអេអេម៉ូយចាអូម៉ូយចាតាមថប់ហ្វេនញ៉ាំចរចាមួយអូននៅហាងមកតោះទៅទៀតបាទសំដីមីអាយដលអរគុណចានបាទមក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 តោះតោះទៅអីចឹងអញ្ចឹងអត់ត្រូវទេកុំបងលួសបងអីបងអើយមានលុយតិចអត់មានលុយអោកដោតិចទេអេ8 16 $70ទេបាទ$70បងតោះអឺមួយទៀតអញជីសិចនៅសល់4គ្រឿងទៀតបាទជីសិចនៅសល់4គ្រឿងទៀតបងជីសិចបាទជីសិចតែ65$ទេបង65$បងមាន4គ្រឿង65$114$65បងតម្លៃល្អបាទបងខ្ញុំទៅទិញ discount ឲ្យអត់បាទបងមែនមាញ់តែអត់មាន Pro Max អត់មាន XS Max អត់មាន XS អត់មាន Seven Plus អត់មាន X អត់មាន X Plus អីហ៎បងគ្រាន់តែមាញ់តែលក់តែ Samsung ប៉ុន្តែ iPhone ធ្វើបានដូចគ្នាបងនិយាយរួមតម្លៃបាទធ្វើបានដូចគ្នាគ្រាន់តែថាពិភពដើមមកខុសគ្នាតិចតួចបាទប៉ុន្តែនៅតែអាចទប់បានបាទនៅតែអាចទប់បាន114 65$ទេបង65$បានតម្លៃល្អមែនទែនបាទទៅហើយបាទសូមមើល A8 មិញតែ70វាទេបាទឥឡូវនិយាយច្រើនពេកត្រូវរឿងទៅឡើងវីយូទៅអត់ត្រូវទៅចុះវីយូអេបាទ65តោះអញ្ចឹងថ្ងៃនេះក៏មាន X ដែរបាទអូយ X ទៀតហើយអញអើយ X នេះចុយមកអើយ X សតគូខ្ចីញញចុយមកអើយ X ណា X បាទតិចអងប្រុសបាទនូន9មានពេ10អត់មានទេបាទអឺសូមមើល A8 ឲ្យមើលហើយហើយអត់បានយកទៀតទេបាទហ៊ុនយ៉ាងហេងក៏មើលដែរបាទហេងចូលមើលទៀតបាទមីងមើលអីហើយក្មួយចូលមើលទៀតបាទ G7 50វាអញអត់ទេ Q7 ទេបងច្រឡំហើយបងណា Q7 មិនមែន G7 ទេបាទ G6 អត់បានទេបងអញ្ចឹង G6 បងយកមួយអូខេបាទឲ្យបងពណ៌ Gold ឲ្យបងពណ៌ដល់ស្អាតនេះមួយបងណាបាទ
ពណ៌នេះបងរកលុយទិញក៏អត់មានដែរបាទកាដូជូនបងការរាប់អានបាទ $65ជូនបងមួយចុះ $65នេះគឺជូនបងមួយតម្លៃនេះគឺមានប៉ុន្តែបងរើសពណ៌អត់មានទេសម្រាប់អ្នកផ្សេងដែលគាត់ចង់បានពណ៌នេះអធិស្ឋានដោយសារខ្ញុំជូនគាត់តែមួយទេបាទពណ៌នេះគឺអត់មានទេកុំចង់រកពណ៌នេះលក់80ក៏គេទិញដែរបាទប៉ុន្តែចែកជូនគាត់មួយចុះបាទជាការរាប់អានជាការលើកទឹកចិត្តបាទសម្រាប់ស្គាល់គាត់បាទយកកំហមជីវិតកំសត់នឹងមកបាទអញ្ចឹងខ្ញុំទៅបងបាទខ្ញុំទៅហើយបាទអញ្ចឹងខ្ញុំដាក់ iPhone X ជូនបងបាទ X នេះគឺ 64G បង 64G បាទខ្ញុំលក់ជូនប៉ុន្មានអញ្ចឹងបងត្រូវការដាក់លេខទៅឲ្យបងណាបាទ iPhone X 64G មែនគេបើវាឡាយវិញគេមើល10នាក់20នាក់50នាក់ហើយម៉ូយវាសម៉ូយអ្នកមានម៉ូយគេបោកម៉ូយគេចំណេញច្រើនទៅសบายចិត្តគេចូលមើលហើយគេទៅបង់លួអាឯងនេះសិនតែមកខេហើយមកខេងល្ងងជាងអា50-60នាក់វាមិនដែលមានណាបាទនិយាយវាលឺទេអិចបងមកអិច64G សិនតែគេនឹងភ្លើគេល្ងងឯងចេះចំណេញច្រើនសบายចិត្តបាយបាយដែរហើយកុំភ្លេចថាកាយចំណេញច្រើនហើយក៏ហានិភ័យដែរអូនណាគេស្អប់មកប្រទេសអូនបាទ X64G $450បងហ្វូនម៉ាញ់តិចមើលមែនកូនបាទមានឲ្យលើអូរីជីណលផងកូរ៉េបាទកូរ៉េបានតបអត់អត់អីទេជីវិតកំសត់ចាំនិយាយគ្នាស្អែកអូនចុំរត់ហាកូនអ្នកស្រែនេះលេងខ្សែលើបាទលេងខ្សែលើបាទលេងខ្សែលើអត់តាន់ដាក់ផងមិនដែរណាដឹងតម្លៃមុនឯងដាក់ទូរស័ព្ទបាត់ហើយប៉ុន្តែត្រូវតែឲ្យគាត់ទាំងបងត្រូវតែឲ្យគាត់ទាំងបងបាទអរគុណណាស់ថាបានជួយជីវមិញខំតភ័យមកអាញ់តិចជេមែននេះអរគុណណាស់បងដែលបងឯងបានដាក់លេខមុនឲ្យតិចមុនខ្ញុំឆ្លាញ់អ្នកអញ្ចឹងខ្ញុំឆ្លាញ់អ្នកលឿនបាទបើដឹងតែតិញឯងដាក់មកតម្លៃមកអាខ្វល់ឯងអានឹងបានមួយម៉ាញ់តិចខ្ញុំចូលចិត្តមនុស្សអញ្ចឹងណាបាទថែម power bank ឲ្យមួយទៀតថែម power bank ឲ្យមួយទៀតបាទថែម power bank ឲ្យមួយទៀត420ថែម power bank ឲ្យបងមួយទៀត hybrid បាទមក hybrid បាទឥឡូវចូល promotion power bank ឲ្យមកបាទ promotion power bank បាច់ដេញបាច់ពូនឯងយប់ហ្នឹងអើយទៅឯងទៅទៅទៅថែមតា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 មបានទៅលេងទៅលេងបងអឺបាទខ្ញុំយកជីសិចមួយនៅកម្មកោអឺអឺជីសិចអឺអស់ហើយបាទអស់ហើយអស់ហើយបាទអស់ហើយបាទអស់ហើយអាបួ3រឿងមួយរឿងចេះឲ្យដល់ណាយកយកបាទសូមបងជួយយកកញ្ចប់ទៅណាបងណាបាទជួយយកកញ្ចប់បាទលើកស្ទួយលើកស្ទួយការធានាលើកស្ទួយការទិញដូរលឿនលឿនលើកស្ទួយទំនុកចិត្តបាទមូលហេតុអីបានខ្ញុំហ៊ានធានាខ្ញុំយកចំណេញពីលើនឹងតិចតិចទេសម្រាប់ការធានាជូនបងសួរថាឆ្នាំសាកាសអឺឆ្នាំសាអេខអឺឆ្នាំសាហ្វាសឆាច1បាទធានាជូន1ខែកាសធានាជូន1ខែស្គីនធានាជូន1ខែសូនធានាជូន1ខែម៉ាស៊ីនធានាជូន1ខែ1ខែមើលថែទាំទៀតអញ្ចឹងធានាជូន22ខែបាទ
បូកតែ10ដុល្លារឆ្នាំសាក់កាសរមស្គីនធានាជូនសួរថាបងបើសិនជាបងស្គាល់កន្លែងបោះដុំបងទិញបានអត់បាទថាថាគ្រឿង5រៀលចុះធានា5រៀលចុះបងទិញអត់បានទេហេតុអីមិនឲ្យគ្នាចំណេញបន្តិចបន្តួចហ្នឹងហើយសួរថាហើយអីក៏គេមែនបើគេចេះចំណេញបងគេមិនមែនភ្លើទេគេលក់ចំណេញទូរស័ព្ទនេះហើយគេថែមគ្រឿងឲ្យបងឯងវិញបាទគេថែមគ្រឿងជូនបងឯងវិញតែ style ម៉ាញ់បន្តិចលក់ខុសគ្នាលក់យ៉ាងម៉េចគឺលក់តម្លៃថោកប៉ុន្តែយកចំណេញលើការធានាខាតតិចតួចយកមកទប់លឹងធានាដោយសារមូលហេតុអីគឺចង់ឲ្យបងទិញលឿនដូរលឿនលក់លឿនបាទអ្នកយកមកលក់ខ្ញុំសំដាយមើលឲ្យតែដឹងអានេះខ្ញុំបាទខ្ញុំឲ្យលុយទៅវិញហ្មងថាអត់ជួបខ្ញុំទេជួបប្រពន្ធខ្ញុំជួបកូនចៅខ្ញុំព្រោះខ្ញុំឆ្លប់ស្ដីឲ្យគាត់រឿងការគាត់ទិញគាត់អត់ចេះមើលទេអញ្ចឹងគាត់អត់ហ៊ានអាកាត់ទេរឿងទិញដូរអញ្ចឹងបើជួបប្រពន្ធខ្ញុំជួបបុគ្គលិកខ្ញុំកុំខឹងគាត់បាទបើជួបខ្ញុំអានឹងបានខ្ញុំនិយាយឲ្យនិយាយទៀតនិយាយដែរដែរបាទអញ្ចឹងសូមឲ្យលឿនបើគេធានាឲ្យបងតដេកផ្ទះចុចទៅគេអត់លើបងឡងមួយថ្ងៃទេគេសរសេរលើបងឲ្យមានរឿងអីបងធំជាងអីទាំងអស់ឯកសារបងបាទអញ្ចឹងមកបងតម្លៃលក់ឲ្យ65ដុល្លារបាទអរគុណច្រើនបងណាបាទជីសិចអូខេអរគុណបាទអរគុណច្រើនមកជួយគ្រប់គ្រង iPhone 8យកមួយ iPhone 8អូខេអូខេអូខេមានហើយអូណាកូមានហើយណាកូបាទ70អរគុណច្រើន Note 10អីគេ Note 10 5G Berlin អូខេបងហើយកត់លេខបង Berlin នឹងផងណា Note 10 5G ហ៎យ៉ាកោរឿងអញដុតឆេះទេបាទអរគុណចានបងបាទអរគុណចានបាទអំណត់បាទនិយាយរឿងអំណត់បាទដែលបើកហាងនៅម្ដុំទូចិនអូនជួយយកលុយមកសងបងផងបាទនៅខ្វះបង700ដុល្លារទៀតបងត្រូវការយកលុយមកប្រតិទិនហើយបើចង់ល្អមកទិញវ៉ាន់មករកស៊ីជាមួយគ្នាវិញឲ្យជាប់ទៀតប៉ុន្តែការសន្យាថ្ងៃនេះទៅថ្ងៃនោះថ្ងៃនោះទៅថ្ងៃនេះគឺបងអត់ចូលចិត្តទេបាទបញ្ញត្តិមកខែនិយាយឡាយទៀតអត់បានទេអញ្ចឹងបើអាចមកជួបបងទៅបាទបងធ្លាប់ឲ្យជាប់រាប់ម៉ឺនដែរមករកស៊ីជាមួយបងមិនឲ្យអំណត់ឯងក្រទេមកវាផុសខ្មែរ24រហូតវាផ្សាយរហូតហើយស្មើផ្សាយឆាត Facebook អីហើយលោកខ្មែរ24នឹងចំណាញ់ប្រមាណទៅ100ទេអូនអើយអញមិនតាំងកញ្ញេចទេខ្មែរ24ណាបាទ iPhone 11អត់មានទេបងអត់មានទេល្អណាស់បងបាទអរគុណ iPhone 8មែនជួយបាទមែនជួយបងស្រួលបាទពោះសអរគុណច្រើនបងអធិស្ឋានយក X1 បងដាក់លេខបងនៅសមម្ដងទេបងណា X បាទខ្ញុំនិយាយអធិស្ឋានបាទខ្ញុំចង់បានលឿននឹងគឺចង់ឲ្យវារលូនទាំងអស់គ្នាទេអត់ចង់ថាខ្លួនឯងហ្នឹងយកចំណាញ់អីពីអតិជននេះគ្រាន់តែថាពេលខ្លះខ្ញុំត្រូវការធ្វើការហើយនៅពេលដែលយូរបន្តិចខួរក្បាលខ្ញុំ stress ហ្មងខ្ញុំកាំងទូរស័ព្ទខ្ញុំខលហួរច្រើនណាខ្ញុំឥឡូវអាចបញ្ហាពាក់ព័ន្ធនឹងសម្លេងទូរស័ព្ទរោខ្លាំងមែនតើទូរស័ព្ទ7បង7ហើយបងឯងតែមើលម៉ាញ់បន្តិចរោរឹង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 អូចង់ឆេះទូរស័ព្ទបាទហ្នឹងគ្រាន់តែប្រាប់បងប្អូនតែប៉ុណ្្នឹងទេបើបងប្អូនជួយបានជួយទៅបាននឹង Seven 32ក៏អត់មានដែរយក Six OK ខ្មៅអញ្ចឹងតោះទៅទៀតបាទអញ្ចឹងមកទៅ Adobe 5G បាទ Adobe 5G នេះបងប្អូនខ្ញុំមានតម្លៃ2
បាទគឺតម្លៃប្រហែលបងគឺ450ដុល្លារបង450ដុល្លារនេះសម្រាប់បងត្រូវការថ្ងៃនេះអញ្ចឹងអាចយក450ដុល្លារឯ10 5G មានការធានាជូនត្រឹមត្រូវបាទលេខរៀង107បាទ107 Oppo អត់មានទេបាទ G6 Memory 64GB អូន RAM 464បាទតោះតម្លៃល្អតែ450ដុល្លារទេតម្លៃ107នេះបាទតម្លៃធានាជូនបងមកកប់តែម្ដងធានាថាល្អបងល្អជូនបាទ A10 Plus យត A10 5G ទៅអូន A10 Plus ខុសត្រូវតិចតួចទេបាទតម្លៃនេះសម្រាប់បងបានតែជួយសារថែមជូន Power Bank និងមានឆាំងសាកាសត្រូម Skin 1 set បាទទៅណទៅ106បាទ106ខ្ញុំឲ្យមើលបន្តិចបងណាបាទគឺ Grade A ថ្មីតែម្ដង Note 9 512G RAM 8 512G RAM 8បាទឆាឆៃហួរកូនខ្លាចូលមើលដែរបាទអរគុណចានបាទអត់បានទេបងបងហេងអត់បានទេបងបាទសូមទូរស័ព្ទមកគ្រឿងបងបាទកូនអ្នកស្រែចំការពីរបងអានេះតម្លៃល្អក្រេត A ថ្មីតែម្ដងបាទហើយនឹងមួយទៀតបងបាទនេះគឺក្រេត A តែម្ដងមកណាបាទគឺក្រេត A បាទក្រេត A តែម្ដងបាទស្អាតតែម្ដងអញ្ចឹងខ្ញុំដាក់ឲ្យបងតម្លៃល្អបាទខ្ញុំលក់ឲ្យតែ350ដុល្លារទេ 512G បាទ Note 9 512G បង Note 9 512G បាទអញ្ចឹងលើកទី1បងណាត្រូវការដាក់លេខលើកទី2 512G បងមេម៉ាសេតជូនឆ្នាំងសាកាសរមគិនបាទស្អែកខលទៅពីព្រឹកបន្តិចបងម៉ោង9ទៅបងណាសម្រាប់ម៉ាញ់បន្តិចគឺអត់មានខលទៅបងប្អូនម៉ោង7ម៉ោង8 8កន្លះហើយទេ9បានចាប់ដើមធ្វើការមានតែ9កន្លះបានខលទៅអញ្ចឹងមកមានលេខណាខលទៅមុនម៉ោង9គឺជាលេខបោកកុំដាក់លុយឲ្យដាក់លុយមក086645 1212ហើយលើកទូរស័ព្ទអាចលើកបានតែម៉ោង8ម៉ោង7អត់លើកទេរោរោអីទៅទៅស្អែកបានលើកព្រោះស្មារតីងុយដេកណាបាទអញ្ចឹងទៅឲ្យបងមកអធិស្ឋានបាទសម្រាប់បងប្អូនស្ងួនណាចុះអីក៏រឹកមិនអាចទេទិញទូរស័ព្ទមិនក៏លើកមែនទេបងពីព្រោះចាញ់ពី LINE នឹងបងទៅខ្ញុំនៅធ្វើ Facebook ដល់ម៉ោង1ម៉ោង2អញ្ចឹងសួរទៅខ្ញុំគេងបាន6 7ម៉ោងទេបាទខ្ញុំងើបវិញអញ្ចឹងអាចម៉ោង1ខ្ញុំគេងលក់អីអញ្ចឹងម៉ោង2ខ្ញុំគេងណាអញ្ចឹងបើបងខុសត្រង់ចំណុចណាកុំខឹងប្អូនពេលដែលប្អូនឃើញមីស្កបងប្អូនខលទៅវិញហើយព្រលឹមឡើងបាទបើលវលខ្លាំងក៏បានខលទេតែបើអត់លវលគឺខលទៅវិញទាំងអស់ទាំងលៃទាំងអស់ដែលមានរូបក្រហមក្រហមហ្នឹងគឺខលទៅវិញហើយបាទអញ្ចឹងតោះមក512ភ្នំពេញអាយ៉ាទិញទេញមែនទេមក12គាត់អ5ដង07បាទ X មានគាត់ដាក់ឲ្យតាមបានច្រើនលេងពេលហើយស្អែកគាត់ហើយយកមួយណាមួយណាគាត់មកមើលតាបាទបងខ្ញុំសួរមួយ Switch S96 ដុល្លារបងមាន Oppo អត់មានទេបងមកយល់បងយល់បាទអរគុណព្រះនាងមុខយ៉ាប់ចំនាងមុខយ៉ាប់នេះស្អាតអត់បើស្អាតចូលធ្វើការមិនតិចអាយ៉ាធ្វើការបាននេះមុខបងនេះបាទតោះចឹងទៅមិនអាវីឥឡូវឯងមិនអាវីអា3ឥឡូវលឺថាដើរផ្លូវមុខផ្លូវក្រោយមិនអូនមកមកទិញទូរស័ព្ទបោះស៊ីឡើងវិញកុំបាក់ទឹកចិត្តអូនមក
ទិញមួយណាមួយណីទៅពាក់បានអីបានបងអូនដោះទៅហើយបាទអរគុណច្រើនអត់មានមែនបានតែម្នាក់មែនបានតែប្រុសស្អាតហ្នឹងមែនបាទបង V30 ទិញថ្ងៃមុន7ថ្ងៃដូរយក X អត់អីទេទិញអីដូរអីបានសំខាន់មកសិនបាទអញ្ចឹងខ្ញុំលក់ Huawei នេះមួយទេអើយនិយាយទៅតែម្ល៉េះលើកបងបងមក Huawei នេះខ្ញុំលក់ឲ្យធូរថ្លៃទេបងលក់ឲ្យធូរថ្លៃទេបងបាទលក់ឲ្យធូរថ្លៃតែ30ដុល្លារទេបាទឬបុគ្គលិកអីយ៉ាគុណមុខផាមកអើយអីយយអីយយបាទបច្ចៈជូនអីយ៉ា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 ពងអមើបុគ្គលិកចូលមើលប្រវ៉ាមកសិនមើលដល់ប្រវ៉ាគេអើអើយបុគ្គលិកលើកនេះមើលតែស្អាតស្អាតទេអត់ស្អាតអត់ត្រូវទេអីយ៉ាអូបានតាអីយ៉ាបាទធ្វើការបានអូនធ្វើការបានបាទបងប្អូនមកមុខប៉ុណ្ណេះល្មមចូលធ្វើការបានដាក់ពាក្យមកប្រពន្ធបងទៅបើថាអូខេបានជាប់បាទពីព្រោះហេតុអីមិនតិចហត់ណាត្រូវការអ្នកឡាយត្រូវការអ្នកឡាយអញ្ចឹងត្រូវការបុគ្គលិក2នាក់នារីនិងបរិមម្នាក់សម្រាប់អ្នកទទួលខភ្ញៀវអ្នកដឹក2នាក់ដឹកអត់តាន់ទេអ្នកខ2នាក់ខអត់តាន់ទៀតអ្នកលក់3នាក់លក់អត់តាន់ទៀតជាងម្នាក់ទៀតអញ្ចឹងទៅម៉េចឥឡូវហ្នឹងបើមិនហើបុគ្គលិកឲ្យធ្វើម៉េចបាទប៉ិនគាត់មិនគឺទទួលបានហ្មងឥឡូវបងប្អូនថាទទួលបានអត់បើទទួលបានតសេថាយ៉េសមួយមកតសេថាទទួលបានរូបប៉ុណ្ណឹងសមត្ថប៉ុណ្ណឹងគឺធ្វើការបានក៏ប៉ុន្តែគ្រាន់តែជាប់ត្រឹមសម្រាប់ឯងបាន30 20% ឯងនៅចំណេះដឹងនៅការនិយាយស្ដីពាក្យសម្ដីការនិយាយស្ដីមួយភ្ញៀវព្រោះអត់អានឹងសំខាន់អានឹងឲ្យ50%ចំណេះដឹងបាច់ចាំបាច់ចប់ថ្នាក់ទី12ទេឲ្យតែចេះនិយាយព្រោះអីបាន30% ទៀតជាប់ទៅលើអីចេះនិយាយភាសាអង់គ្លេសតិចតួចចេះអឺដឹង Facebook ច្រើនចេះ LINE ចេះនិយាយផ្អែមល្ហែមហើយអត់ចូលចិត្តតបែចូលចិត្តអ្នកច្បាស់លាស់ធ្វើការច្បាស់លាស់ហើយជួយថែទាំសម្បត្តិក្រុមហ៊ុនចេះស្រឡាញ់ក្រុមហ៊ុនចេះយកចិត្តទុកដាក់មួយភ្នៀវចេះខ្វាយខ្វល់ជាមួយអ្នកធ្វើការជាមួយគ្នាហើយរឿងឈ្នានេះមួយរឿងនិយាយដើមរឿងអឺកាច់កងនេះមួយមិនមិនធ្វើការក៏បានដែរមិនតិចគ្រាន់តែថាទី1ចង់ឲ្យបងចង់ឲ្យបុកលឹងអស់គឺចេះឈឺឆ្អាគ្នាមិនចូលចិត្តទូប៉ិតមិនចូលចិត្តរាយការអីអត់ចូលចិត្តទេបាទល្មមអត់អឺខ្ញុំអើបាទឬបុកលឹកលើបុកលឹកមកស្នាភ័ព្ទយេយេ30យក30ដាក់លេខមក30ដាក់លេខចុយអាណាអត់ដាក់លេខអញបាត់បាត់បង30វាអើអាយដាក់លឿនជាងអញទៅណា30វាលក់32អត់ពេញទេឥឡូវមកលក់30ពេញនេះអីគេល្ងងម៉ែពូវលីដាក់មុនគេទៅអើពូវលីយកមកដែរកុំនិយាយរឿងប្រាក់ខែបងបាទប្រាក់ខែគឺជាកម្រៃមួយដែលអាចទទួលបានហើយបាទខ្ញុំទទួលស្គាល់ក៏ប៉ុន្តែអឺអត់ស្មោះយកដាក់ណាមួយមេតែមកមិនឲ្យលុតបដហើយបាទឥឡូវខ្ញុំមិននិយាយទេហត់ហើយខ្ញុំនិយាយ7 plus វិញណាទូរស័ព្ទអញ iPhone អូខេបាទខ្ញុំនិយាយរឿង7 plus 128 G បាទ 128 G បាទសុំទោសបងបងម្សិលមិញបងទិញ320ប៉ុន្តែថ្ងៃនេះខ្ញុំអត់បានលក់320ទេបាទខ្ញុំសុំទោសដោយសារមូលហេតុអី
ថ្ងៃនេះខ្ញុំសុបាយចិត្តខ្ញុំសុបាយចិត្តបាទសុបាយចិត្តរឿងអីគឺសុបាយចិត្តរឿងបងប្អូននៅទស្សនាការ live រហូតហ្នឹងបាទអញ្ចឹង128ជីនៅលើដៃខ្ញុំនេះសួរតែខ្ញុំលក់ប៉ុន្មានខ្ញុំមាន4ដើមបាទខ្ញុំមាន4ពណ៌សំទោសបាទមាន4ពណ៌មិនមែនមានតែ4ដើមទេមានចានដើមតែខ្ញុំមានតែ4ពណ៌ទេបាទមានខ្មៅមានគោលហើយមានសនិងមានឈូកបាទមានសនិងមានឈូកអាសំទោសបាទបុគ្គលិកស្រីនៅកន្លែងបងហ្នឹងរាក់ទាក់ល្អណាស់រាក់ទាក់អីគេថាវាឆ្លើយអាថៃហ្នឹងមនុស្សអត់កើទេអញញ៉ែមកញោមញ៉ែមកញោមតើវាខ្ញុំថាឲ្យវាថ្ងៃហ្នឹងវាមូម៉ៅទាំងអស់បើខ្ញុំមកថាឲ្យវាអូនចេះអូនយកអីបើថាថ្ងៃហ្នឹងព្រលឹមឡើងលះវាអីគឺវានេះហ្មងតាមអីទេប្អូនខ្ញុំទេបងខុសត្រូវអីសិតតើអាចនិយាយគ្នាបានទេបាទផឹកមិញក៏ប៉ះនឹងកិច្ចជាមួយគ្រូសាខ្ញុំជាមួយនឹងបងស្រីម្នាក់នោះដែរប៉ុន្តែបងស្រីនឹងក៏រៀងញ៉ែញ៉ាដែរក៏ដឹងរឿងខ្ញុំមកដល់ខ្ញុំសម្លួតាំងទីទៅផ្ទះបាត់អរគុណខ្ញុំទៀតបាទទៅហើយបងសំខាន់បំផុតពុំម៉ាក់និយាយបែបមួយកុំខ្វល់សម្ដីអ្នកតន្ត្រីដែរនិយាយសំខាន់ខ្លួនឯងគិតថាតើខ្លួនឯងធ្វើនឹងត្រូវអត់តើខ្លួនឯងធ្វើនឹងគឺបំរើសង្គមបានប៉ុណ្ណាប៉ះពាល់ជាមួយនឹងនេះសង្គមបានប៉ុណ្ណាតែបើយើងបំរើសង្គមបានច្រើនប៉ះពាល់តិចតួចយើងគិតថាគួរតែធ្វើវាទៅបាទបើគេចូលចិត្តយើងច្រើនគេស្អប់យើងតិចតួចមកឯងធ្វើមិនអាណាគេតម្រូវមនុស្សឲ្យមនុស្ស100នាក់ត្រូវទាំង100បាទអញ្ចឹងប្រឹងទៅសាងតែល្អធ្វើតែល្អប្រឹងតែថែមឲ្យគេលក់ឲ្យគេថោកផ្ដល់កដោឲ្យគេកុំរត់ចោលភ្នៀវទៅអានឹងសំខាន់ផងថ្ងៃមុនគាត់ថាគេខូចអេក្រង់2ខ្ញុំសងគេភ្លាមគេថាបងគេទៅផ្ទះបងខ្ញុំអត់លុយទេបងខ្ញុំអត់និយាយអាណិតបាទមាញ់តែតិចមិនមែនតិចនេះបងឥឡូវនិយាយ5-600 view វាអាចមានប៉ះមួយមួយដែរពាក្យច្រើនគេថាខ្ញុំឆ្លើយមិនមែនខ្ញុំឆ្លើយទេខ្ញុំប្រញាប់ខ្ញុំអត់មានពេលជាមួយទេបាទទៅឲ្យបងអញ្ចឹងអានេះ credit A ទាំងអស់បងពេលបងឡាយខ្ញុំចូលមើលរហូតអូខេបងដាបាទការងារខ្ញុំឆ្លាញ់ណាស់បងការងារនឹងខ្ញុំឆ្លាញ់អូខេអាយ៉ាប្រនាងមុខយ៉ាប់ឆ្លាញ់ចង់ចូលធ្វើការចង់ចូលធ្វើការ inbox send VR នេះមកហើយតែប្រាប់មកលេខមកថាខ្ញុំចង់ធ្វើការយីតែប្រាប់គេទីមកចូលមើល inbox ឈ្មោះខ្ញុំនេះមកអញ្ចឹងខ្ញុំរុញរូបហ្នឹងខ្ញុំរុញ CV ហ្នឹងទៅមេស្រីហើយមេស្រីគេមើលអីហើយគេត្រូវការគេតាក់តងគេខោហាយជាងមកបាទបងប្រុសយកទេបងដាក់ពាក្យមកយកមិនយកសំខាន់ CV ដាក់ក្នុង inbox មកខោមកថាបងប្រវាយខ្ញុំឈ្មោះនេះចូលមើលទៅខ្ញុំ send CV ឲ្យហើយត្រូវតែមានបាទ CV បងដឹងហើយមិនចាំបងប្រាប់ទេមានតែភៅគ្រួសារចាំបាច់តានបានមានរៀនសូត្រស្អីស្អីដាក់មកថតមកមកប៉ុសប្រជុំនាងមកសែនមកដុំវានឹងមកបានមក 128G កុំនិយាយច្រើនភ្នៀវចេញអស់ 128G ថ្ងៃនេះបាទសុំទូបងប្អូនផងបងនិយាយត្រូវមែនបាទត្រូវរហូតឲ្យតែឯងនិយាយមិនដែរខុសហ្មងតែល្មមមានខុសដែរតាបាទ310ដុល្លារបង 128G ថ្ងៃនេះលក់កាចតិចណាបាទ9512បង
បងខ្ញុំនៅកំពង់សោមបងលួសអឺបងបានទេអូនបាន8ផ្លើមាន3ឲ្យ8បានយកអត់បងប្រុសយកដែរបងមែនយកយកអូនយកបើអត់កើតក៏ធ្វើបានដឹកសិនដែរដឹកចិត្តចិត្តនឹងរៀនពីគេតិចតិចប្រាក់ខែស៊ីតាមនឹងមួយជើងមួយជើងតិចតួចឲ្យស្គាល់គេស្គាល់ឯងតែត្រូវតែមាន CV ត្រូវតែមានអីច្បាស់លាស់បាទខ្ញុំមើលបងឡាយរហូតគាត់ខ្ញុំអត់អីយ៉ាស្អីស្អាតមកទៀតកំណាប់ស្នែអីអើយសត្រាម៉ាអញអើយអា profile សត្រាកំណាប់ស្នែកំណាប់អីចុងបងស្អីខ្ញុំនឹងមកបានប៉ុណ្ណេះនឹងខ្ញុំលុតឯងតោះតាអូអូនលុតលេបាទតោះមកបង320310សំទោបង310បាទអានខមមិនខ្ញុំផងបងរៀដឹងហើយបងអានហើយបងតោះមកតោះបញ្ញាបន្តិចលើកទី1ពណ៌ខ្មៅខ្ញុំចោះហើយមែនទេបងតម្លៃខ្ញុំបងឲ្យដឹងហើយត្រឹកខ្ញុំខ្ញុំថ្ងៃខ្លាំងខ្ញុំចោះ30រៀលក៏មានដែរចិត្តខ្ញុំអត់ទេឆិតទេចិត្តខ្ញុំក្នុងមួយនាទីខ្ញុំដូរ5ទៅ6ដងដំបូងខ្ញុំថាចង់លក់ថោកមកវាលក់ថ្លៃវិញដំបូងខ្ញុំថាចង់លក់ថ្លៃខ្ញុំមិនត្រូវខ្ញុំលក់ថោកវិញមិនបានលេខបញ្ជាក់អញ្ចឹងបើបាទខ្ញុំយកខ្មៅ300 7 plus អត់បានទេអូនតារាពេក310យកទៅខ្មៅអត់ដែរមានតម្លៃហ្នឹងឯងអូនណាបងកាត់ឲ្យ310ដាក់ឲ្យអូនឯងមួយអូនឯងទិញតម្លៃណាក៏អត់មានតម្លៃហ្នឹងដែរអូន310ដុល្លារ7 plus 128ជាមិន32ទេណា32មុនក៏310 320ដែរហាងគេនៅលក់300ជាងដុល្លារទេ32ជាងគេនៅលក់300ជាងឯងខ្ញុំលក់តែ275 280ទេបាទតែនេះក្នុងតដេញថ្លៃទេបងបាទ S7A អត់មានទេបងកំពុងសំបងលក់បានអត់បានរវល់លក់ណាបងគ្មានពេលទំនេរទេអញរវល់អីគេអូនលក់អីគេបាទ S8 plus S7 plus មានបាទយក7 plus ពណ៌សអូខេបងពុកមាត់នេះក៏ដូចជាម៉ូយដែរសុំចូលមើលប្រផាតិចអូអូនសំអូនបាទអានខុសឲ្យបងសុំទោសបាទតោះតោះកត់លេខកត់ពេល10បាទសុំធ្វើការដែរអាយ៉ាស៊ីនហ្វូអីគេទេអេបងវិងវិងហ្នឹងវិវិងស៊ីនហ្វូហ្នឹងឌឺមែនដាក់ CV មកបងបាទដាក់ថាប្អូនចុះបងនិយាយលេងណាបាទខ្ញុំ36ឯងបងឃើញអញ្ចឹងមុខគេថា20ជាងឯង30ជាងឯងបងមុខចាស់ហើយបាទចាំទៅមើលបងអរគុណច្រើនតារាផេង Nova CE ដែរតែខ្វះលុយដាក់លេខមក Nova 3 ជួយមួយទៀតជួយមួយទៀតបងសួរអត់តបសោះ TK TK ត្រូវការ TK អត់បានមើល TK អូ8 plus អឺបងខ្ញុំចង់ដូរយក 5G មកមកបងមក8 plus ដូរ 5G មកមកបងណាបាទអញ្ចឹងនៅសល់ពណ៌ក្រហមនិងពណ៌ហ្គោល128G ទៅស្រែអញ្ចឹងបាទទៅហើយទៅហើយបងបាទទៅហើយ V30 plus អេប្រាប់ឲ្យតាມັນមើលក្នុងប្រអប់សារគេនិយាយនោះចាន់ចៅអត់ថ្លៃទេចាន់ចៅវាខ្ញុំ
your goal okay listen listen នេះយក7 plus 128ស្អាតសុំតែមើលសិនបានអត់បានអូនបាទបងមកមើលមកអត់អីទេបងណាហ៎បងដាក់លេខសិចមួយសាឥឡូវដាក់នេះមួយទៀតណាដាក់2ណាអញ្ចឹងមកបាទ2ហើយបាទតោះកត់លេខគាត់បាទបង I like your personal I like your personally អូខេបាទទីតាំងនៅ City Mall ចង់ធ្វើការអ្នកដែលចង់ធ្វើការ complete បាទជួយដាក់ CV មកកញ្ចប់មកដែលខ្លួនឯងមានអីខ្លះបាទរៀន Word Excel ក៏ដែរអីក៏ដែរដាក់មកចំណេះដឹងទូទៅធ្លាប់ live Facebook លក់ធ្លាប់ធ្វើការអ្នកនេះអីអឺបាទថត subscribe មកថាខ្លួនឯងប៉ិតជា live បានមែនធ្វើមែនអីមែនអីខ្លួនឯងប៉ិតជាធ្លាប់មានបបផ្សោតក្នុងការងារមែនយោថតតែធ្លាប់ធ្វើការហ្នឹងមកហើយដាក់ជាមកកញ្ចប់កុំសែន1 1 1 1អត់បានមើលទេ select រូបហ្នឹងពីលេខ1ដល់លេខ50ចឹងមកហើយសែនរូបហ្នឹងមកគេចូលមើលគេចេះមើលតែបើសែន1ឲ្យ1ទៀត1ឲ្យ1ទៀតងាប់ហើយអ្នកមើលឈួតបើមក5 6សន្លឹកអីលេងដាក់20សន្លឹកមកអីវិញងាប់ហើយប៉ុន្តែការងារនេះมันជាត្រូវជឿលើឯកសារអីច្រើនប្រមាណទេសំខាន់មានអ្នកធានាមួយហើយនឹងសភៅស្នាក់នៅច្បាស់លាស់ហើយតានាញបានមួយហើយអាចមានបាទការងាររៀនការងាររៀនសូត្រតែប៉ុណ្ណឹងតិចតួចអីគេហៅមកសម្ភាសន៍ហើយมันអាចថាគេក្នុងមួយថ្ងៃគេហៅទាំងអស់គេមើលជម្រើសមួយមួយសិនលើកយកមកហៅមកបាទតែខ្ញុំលើក3អ្នកបង3អ្នកប្រាក់ខែសំរុំខ្ញុំធានាថាប្រាក់ខែសំរុំខ្ញុំអាចបញ្ជាក់ក្នុង LINE នេះទេបាទគេបងជីសិចដល់ពេលពេញចិត្តបាទអរគុណស្ដោកបាទជួយឆាតតបផងបងឲ្យមានថែមអីខ្លះបងអើយអាចស្អាតឆាតប្អូន error ហើយចាំស្អាតបងខមកប្អូនបញ្ជាក់ជូនហ្មងណាបាទបងជួយនិយាយការបងរំលោះតាមខេតបន្តិចបងការបងរំលោះតាមខេតអត់មានបញ្ហាអីទេបាទបើបងអត់មាន profile អញ្ចឹងរូបឆ្ញាញ់អញ្ចឹងអាហ្នឹងគេបងលូឲ្យមើលចូលមើលមុខតិចមើលហើយ profile អញ្ចឹងហើយចង់បងលូតាមខេតមើលអត់មានរូបមនុស្សផងហ្នឹងហើយបងម៉េចបើឲ្យមើល comment គាត់នេះរូបក៏គ្មានហើយសួរថាបងជួយនិយាយការបងលូតាមខេតបន្តិចបានទេអូយបងអើយបងបើឯងគិតខ្លួនឯងទៅនៅមានរូបផងគេមិនចង់ឲ្យបងហ្មងមួយថ្ងៃអត់មានដាក់រូប profile ផងដឹង account មួយឯង fake មិន fake បាទបាទអង្គរៈយកអត់បាទចាន់ចៅមកដល់អន្តើដៃឯងចាន់ចៅយឺតណាសូមបីតែនិយាយមួយម៉ាត់មួយម៉ាត់មិនចង់ជ្រុះខ្លាចធ្លាក់ការស្គល់ចឹងមកធ្វើការស្អីបាញ់ទេបាទ V30 time x ប្រមាណបងមកសិនមកបងមហាជា300ជាងបាទនេះគឺ XS Max បងមក XS Max ពណ៌ Gold បាទពណ៌ Gold នេះគឺតម្លៃប្រមាណខ្ញុំលក់ជូន$700$700សម្រាប់យប់នេះ$700សម្រាប់បងបាទ complete បាទជួយបាទ time promotion ជូនបងបាទ$700បាទ256នេះគេលក់តែ700ដុល្លារទេហើយមានអ្នកទិញបោះដុំ700ជាង720ទិញបោះដុំទៅទិញ720ងាប់អើយហើយគេលក់នេះ700ទេទិញបោះដុំ720លក់ប្រហែលបងហើយតែពេលហើយលោអ៊ូថា
គេលក់ថោកខ្ញុំនឹងលក់ថ្លៃលក់អត់បានគេលក់ថោកពេកមកពីយើងទិញថ្លៃយើងទិញពីភាពដើមទៅថ្លៃទៅហើយបងខ្ញុំលក់700ខ្ញុំចំណេញកប់ទៀតនេះអើខ្ញុំលក់ប្រហែលទៀតបងបងអ្នកលក់ដូចគ្នាខ្ញុំសួរសិនឥឡូវខ្ញុំលក់700ខ្ញុំចំណេញប្រហែលហ្នឹងហើយខ្ញុំចំណេញប៉ុណ្ណាទៀតហើយខ្ញុំចំណេញប៉ុណ្ណាខ្ញុំចំណេញច្រើនហើយបងអើយខ្ញុំចំណេញច្រើនហើយខ្ញុំសុំបងកុំឲ្យខ្ញុំចំណេញ100ជាងខ្ញុំធ្វើមួយទេខ្ញុំចំណេញខ្ញុំលក់700ថ្លៃទាំងថ្លៃដើមខ្ញុំចំណេញល្មមហើយប៉ុណ្ណឹងខ្ញុំថាខ្លាំងបំផុតស្មើនឹងខ្ញុំលក់ទូរស័ព្ទ5គ្រឿងបងហើយបងឲ្យខ្ញុំលក់ប្រហែលទៀតឲ្យខ្ញុំលក់750មែនឲ្យខ្ញុំលក់770មែនឲ្យខ្ញុំលក់800ដូចគេមែនហើយឲ្យខ្ញុំបង់លក់850ដូចគេមែនឲ្យខ្ញុំធ្វើមិនបងទីផ្សារបងត្រូវទទួលការពិតបងត្រូវបញ្ចេញឲ្យលឿនបងត្រូវលក់ឲ្យតាន់បងត្រូវបហូរបើតយោវាបែកបងឯងយកកណាត់ទៅជូតវាមិនអាចស្ងួតទេតយោវាបែកបងឯងយកកណាត់ទៅជូតសួរថាបងឯងមានកណាត់ប្រហែលដុំទៅទប់តយោបែកនោះនោមតែចំណាយកម្លាំងចោលទេគំនិតខ្ញុំបើតយោបែកបើករុំម្នេមកហ្មងទៅបើករុំម្នេបងបើករុំម្នេមានវិធីតែមួយទេគឺបើករុំម្នេបើវាបែកហើយមិនបាច់យកអីទៅបាត់ទេបោះហូរចោលទៅបាទ700ដុល្លារនេះចំណេញច្រើនណាស់បងបងមកដល់កន្លែងចោះជូនទៀតបាទបងមកដល់កន្លែងចោះជូនទៀតតម្លៃនេះប្រម៉ូសិនសម្រាប់ថ្ងៃនេះបាទមិនមែនក្តៅទេគឺខ្ញុំលើកទឹកចិត្តមែនតើបាទសូមអភ័យទោសបងគាត់ទិញមកគ្រឿងមកសល់មិញ700ដុល្លារដែរបាទគាត់វាលុយឲ្យតាមលងិតបាទថ្ងៃនេះយើងចោះជឿនជូនបន្តិចកុំខឹងណាបងណាបាទគ្រាន់តែជាប្រម៉ូសិនទេបងអធិស្ឋានបងរំលោះអត់បងទេតម្លៃពិតកប់បាទនេះ grade A បងបញ្ជាក់ជូនទាំងពីរនេះគឺ grade A បាទទាំង go ហើយនិងទាំងខ្មៅ grade A អត់បងទេបងអត់បងទេបាទ HMX ខ្មៅ64អត់មានទេបងត្រជាក់ចិត្តសិនទៅបងសំខាន់លក់ដាច់សិនបងខ្ញុំចង់ទៅជួយទិញបងឲ្យតែបងជួយលក់ឲ្យធូរធូរបាទបាទស្នែតែអូនអរគុណម៉ូចាស់បាទមានការបងរំលោះបងជាមួយនឹង Eon បាទតោះឥឡូវខ្ញុំឲ្យបងមើល XS នេះវិញបង XS នេះគឺ grade A ស្អាតតែម្ដងប៉ុន្តែ 256G បងប្អូន 256XS ណាមិនមែន X ទេបាទ XS 256នេះគឺ grade A ទាំងពីរបាទថ្ងៃនេះខ្ញុំលក់ជូនពីរតម្លៃបាទនេះគឺពណ៌សហើយមួយទៀតគឺពណ៌ខ្មៅA718 អត់មានទេបងអញ្ចឹងទាំងពីរនេះគឺ grade A ទាំងពីរទៅហើយបាទតែខ្ញុំដាក់តម្លៃជូននេះគឺពិសេសជូនបាទសម្រាប់បងបងបាទ XS តម្លៃលក់ឲ្យប៉ុន្មានអូសេខុសបាទអាយឡប់ចំណាញ់បានដល់20រៀលលេងចំណាញ់ឡើងប៉ុណ្ណឹងហើយខ្ញុំចង់យកទៀត
អីយ៉ាសំទោសបិទខុសទៀតពីរដងអីបងបាទ600ដុល្លារ XS បងបាទ600ដុល្លារ XS 600ដុល្លារបងវេតាមកង AC Da បានអត់បានបងបានខ្ញុំមានកង AC Da ទេចាំស្អែកបងតនៈតនងម៉ោង9មកណាបានប្រយ័ត្នចាញ់បោកជន់ខើខូចតាក់តងបងមុនម៉ោង9កុំលើកឲ្យសោះខុសពីលេខការ៉េខុសពីលេខនៅលើផេកខ្ញុំហ្នឹងគឺស្ទៀងមើលបងបាទបាទមើលស្រាចិនចៅផងមកបើកផ្លូវជួយដោះស្រាយហាងលក់ដូររាប់រយហាងពើមាសអីយ៉ាមើលស្រាមើលស្រាមិនអីទេកុំឲ្យមើលងាយអាមើលងាយម្លងបវាយដល់តូបនិយាយលេងទេបាទចាន់ចានេះដូចមិត្តភក្តិអញ្ចឹងអញចុយអិចអញមិញអិចអញទៅណាអូននេះបាទចំពោះពណ៌ខ្មៅបង580ទេបង580បងបង Survivor 128អត់បានទេអូនអើយអត់បងទេបាទចាំនិយាយគ្នាពេលក្រោយអ្នកដែលបងលួសបាទតោះបាទ580ទេបងស្អីគេ256 XS 256ឥឡូវខ្ញុំមិនមែនបង្រៀនបងប្អូនអ្នកឡាយទេបាទមូលហេតុដែលបងប្អូនឡាយទៅអត់ឡើងវិញមាន2ហើយក៏អាចទៅផ្លូវទី3ដែរឡាយទី1បងប្អូនឡាយលក់ដែរក៏ប៉ុន្តែគេយកក៏យកខ្មៅ OHS ខ្មៅអរគុណបាទសុកសៀងអេប្រហែលជា profile ខ្ញុំ error មិនមែនបងបានវាចេញគាត់រូបគាត់អត់មានរូបមនុស្សនេះបាទជាស័យបងមិញបងមលួហើយខ្ញុំនិយាយប៉ះប៉គាត់បងណាសំទោសសំទោសខ្ញុំមើលឃើញនៅនេះអត់មានអត់មានរੂដែរបងគាត់យកនេះអត់ឃើញមានអត់មានរੂដែរនេះបាទសំទោសណាបងមកខ្ញុំនិយាយទៅខុសបាទបងនៅខេត្តមិញខ្ញុំសំទោសអាជាស្ដីនេះអាចេតនាទេបាទវាមានមួយមួយចឹងដែរបានក្រហមអត់អីទេចាំឲ្យមួយសាន់ហេងនេះឃើញមួយចាប់បើមន់មួយលើបាទអត់ក្រេត B ទេអូន slow B slow B គេ slow បងអូ slowslow អ៊ីនធឺណិតវាអញ្ចឹងហើយអូនអើយមកមកណែហើយមកដេកលក់ហ្នឹងបងហាងលក់ទូរស័ព្ទមែនហាងលក់ទូរស័ព្ទអឺខ្ញុំបញ្ជាក់ជូនលក្ខណៈទី1ដែលបងឡាយគឺបងមិនតន់ឲ្យចាក់បេះដូងអ្នកមើលបានន័យថាបងមិនតន់តាក់ទាញចិត្តអ្នកមើលទេបើបងទាញចិត្តអ្នកមើលបាន view បងឡើងទី2បងត្រូវធ្វើយ៉ាងម៉េចសម្រាប់គុណប្រយោជន៍ឲ្យអ្នកមើលបានគេមើលផលិតផលបងមានការតាក់ទាញអត់តម្លៃបងល្អអត់បងមាន promotion អត់បងមានការថែមអត់ការនិយាយស្ដីបងល្អអត់ពីរលើកទី3គឺបងត្រូវឲ្យគេចេះសេះចេះមាន promotion ដើម្បីសេះបងត្រូវតែចាយលុយដូចជា power bank ដូចជាទិញ2ថែម1ដូចជាទិញ2ហើយថែម1ហើយថែម1ទៀតទិញ2ហើយថែម1ថែម1ថែមកាដូទៀតបាទហ្នឹងគឺគេមើលហើយចឹងអាចមាន3ហ្នឹងបាទករណីបន្តគឺបងត្រូវចេះធ្វើ Facebook ដើម្បី Facebook បងដែរប៉ុន្តែមកគេអ្នកចេះ like អាជីពគេគាត់ណ like គឺដើរហ្មងបាទ Facebook គេ active ហ្មងហើយមិនបាច់ទៅគ្រូអូទៅប៊ូគេចេះអាហ្នឹងរឿងគេទេខ្ញុំទៅជួយចេះគាត់ខ្ញុំប្រហាត់ប៉ុណ្ណឹងបានយ៉ាងមហាតប៉ុណ្ណឹងនេះបាន178ដុល្លារបង្ហាត់បង្ហាញបាទសំទោស78ដុល្លារបង្ហាត់នឹងខុសទៀត78ដុល្លារណា
ទៅ Facebook មើលអត់ឃើញហ្នឹងមកទៀតអើយ378ឡាបងមកបញ្ញាប់ហើយបាទនេះលក់ឲ្យតែ75ដុល្លារទេ75ដុល្លារ A7 2019អ៊ីនធឺណិតអាចបាត់ហើយអ៊ីនធឺណិតខ្ញុំមិនអើយបាទ75ដុល្លារបងលើកទី2ហើយលើកទី2បង75ដុល្លារអេអេម៉ាក់កាត់លេខហូណូគេយកសូមគេមុនហើយបាទមើលអត់បានចប់ទេចាំមើលឲ្យចប់ដែរតែมันបានចប់ទេអត់អីទេត្រូវតែចូលគេងយកគិតសុខភាពបាទទីតាំងនៅ City Mall បង A718 អត់មានទេបងប្រុសប្រាប់42បីដងហើយអត់មានទេ S7 90ជាងដុល្លារ95ដុល្លារបាទគឺ110បង J730 ទៅ75ដុល្លារទេមានអីដាល់សួរតាអូខេបាទ Six S 96ដុល្លារបងមកតោះលក់ឲ្យតែ75ដុល្លារទេបង110បាទយូរទលាក់ហើយតរិតទលាក់ចុះក្រោមលាក់ចុះក្រោមអាយដលអាយដលបាទមើលមិនច្បាស់ទេបងអើយនោះតោះ75ដុល្លារកាត់លេខ1ហ៎អូមែនមើលកាអើទលាក់អត់បានផងអត់សុំតោះបាទអញ្ចឹងនេះ75ដុល្លារបងហេងយកនេះណាបាទ75ដុល្លារ S7 មានបងមក S7 មានអត់បងប្រុសមានបងតម្លៃលក់ឲ្យបងតម្លៃតែ95ទេមិនដាច់ឡាយមែនបងអត់ដាច់ទេដើរស្រួលតា37 6 plus ក៏មានដែរបាទអញ្ចឹងពូវលីយកអត់នេះ36ដុល្លារបង36ដុល្លារទេបាទ RG មួយនេះ RG scan កាយដៃបង36ដុល្លារ G 78កប៉ាល់បានអត់បានបងបានអឺ78នឹងមានកញ្ចប់ធានាជូនអូន2ខែអូនដាក់លេខណា DN Doctor បាទបងអឺខ្ញុំចង់បាន8 plus បានបង8 plus មានបង8 plus លក់ឲ្យបងតា390ទេបាទនេះគឺ iPhone 8 plus បងមក390បងខ្ញុំទិញ G6 1យក65រៀលកាត់លេខបាទលក់តា390ទេបងតែក្រិត A តែម្ដងពណ៌ខ្មៅស្អាតបងមើលមិនច្បាស់ទេបាទអូខេអរគុណបាទបងសុំមើលអា78 78នេះគឺ2018បងវាយូរធ្លាក់មែនតើណាបាទ2018បើធំបាយណាចុចលូធូបាទតោះមើលបងឡាយរហូតអរគុណចានបងបាទមើលបងឡាយរហូតជក់មិនចង់បិទបាទ V30 plus បងលក់តែ300អឺសំទោបាទ8 plus លក់តែ390ទេបាទខ្ញុំមាន iPad នេះខ្ញុំឈប់លក់តែ220ទេបងអឺ220ដុល្លារបង220ដុល្លារ220ដុល្លារបាទឡាយយប់មិញបងអូខេអូខេបាទតោះអញ្ចឹង X450 បង450ហើយនឹងលេខ13បង50ដុល្លារទេលេខ13 50ដុល្លារលេខ13 50ដុល្លារ50ដុល្លារអឺ
បងលក់តម្លៃពិសេសពិសេសមែនបងអរគុណច្រើនបាទតោះ50ដុល្លារទេបាទអញ្ចឹង78អូខេ78 78នេះគាត់មិនថាមិនងងគាត់គឺល្អមែនតើបាទខ្ញុំយ៉ាស់កដុំចាស់បាទ78នេះគឺផលិតផលឆ្នាំ2019បាទបងត្រូវគិតមើលណាអានេះ J730 អានេះ J737 អានេះ730ឃើញទេ75កន្លែងមួយវិញណាបាទនេះ J737 78ឆ្នាំផលិតវា2019បងខែ6ចូល2019អាខ្លះ2019ដើមខែអានេះល្អមែនតែនមកហើយដូចគ្នានឹងកាមេរ៉ាកាមេរ៉ានេះបងនេះ Galaxy Y3 មិន Y2 អីក៏មិន Y1 ទេ Y3 ច្បាស់ថ្មកាន់ណាកាន់មែនតែន3ថ្ងៃឯណោះ3ថ្ងៃឯណោះបងមក3ថ្ងៃថ្មកាន់ណានេះប្រើតិចណាបងប្រើតិចតែ78ទេហើយ2019ចុយមកព្រោះថោកមែនតែនមកបាទជីសិច2គ្រឿងចង់ដូរយកជីសិច1បានអត់អឺជីស៊ីចាំយកមកមើលសិនបាទហើយនឹងអាជេសិច2018នេះលក់តែ75ដុល្លារទេបាទ75ដុល្លារ75ដុល្លារតម្លៃល្អមែនតើ75ដុល្លារ75ដុល្លារបាទចាំនេះ36ដុល្លារទេបងបាទ36ដុល្លារហើយនឹងបាទ A716 នេះលក់តែ70ដុល្លារទេបាទអញ្ចឹងអស់ហើយអូ Nokia ចាន់ចៅទុក Nokia ឲ្យមួយយកអត់លក់ថោកឲ្យបាទ Nokia នេះខ្ញុំលក់មុន100ក្រោយមកខ្ញុំលក់95បាទថ្ងៃនេះខ្ញុំអត់សប្បាយចិត្តទេបាទខ្ញុំលក់ថោកជាង95ទៀតបាទខ្ញុំលក់ឲ្យតែបាទ Nokia បង Nokia ខ្ញុំលក់ឲ្យតែ88ដុល្លារទេតម្លៃនៅខាងលើមុន100ចុះ95ឥឡូវខ្ញុំចុះតែ88ឯងខ្ញុំទិញមក85ចំណេញ3រៀលបាទបានបងគុណភាពយ៉ាងម៉េចបងគុណភាពល្អមានធានាជូនបងបាទធានាជូនមួយខែបាទបើកឲ្យមើលគេយកអូនគេយកអស់ថ្មអស់ថ្មតែល្អតែ Nokia ហ្នឹងល្អអត់ថ្លៃទេចំណាញ់3រៀលទិញគេកាជេឯងងប់ចាន់ចៅវាបើកចុះបើកឡើងគេយក88ហ្នឹងហ៎ប៉ើមាសប្រយ័ត្នស្ដាយបាទ Huawei នេះលក់តែ50ទេបាទ50រៀលទេបាទអញ្ចឹងអស់ហើយបងហើយនឹង P9 line នេះ45ដុល្លារ45ដុល្លារបាទនៅវ៉ាស៊ីអ៊ីថ្មបងនៅវ៉ាស៊ីអ៊ីថ្មកាន់អត់ដូច Vivo ទេអូនកូនក៏និយាយមួយ Vivo Oppo ថ្មវាកាន់ណាស់តែបតប៉ះនេះថ្ម Oppo Vivo កាន់ណាស់បងតែសំខាន់លើការប្រើប្រាស់បន្ថែមសម្រាប់បងបងគិតថាមួយណាល្អជឿរយមួយនឹងទៅប៉ុន្តែគាត់ខ្ញុំបញ្ជាក់ថា Vivo និង Oppo ថ្មវាកាន់បងត្រូវដឹងថា marketing ស្រុកខ្មែរមុននឹងគេយកផលិតផលមួយមកលក់គេសិក្សាតម្រូវការរបស់ភ្ញៀវគេកថាទី1ភ្ញៀវត្រូវការស៊ីម2ទី2គេចង់បានស៊ីម2ឲ្យដាក់ memory បានទៀតទី3គេចង់បានថ្មកាន់ទ
ទី4គឺចង់បានកាមេរ៉ាមុខនិងកាមេរ៉ាក្រោយច្បាស់ប៉ុន្តែមិនដឹងថាផលិតផលនឹងជាប់ឬក៏មិនជាប់អេក្រង់ល្អឬក៏មិនល្អអា CPU RAM នឹងធំអាធំតា RAM ធំតា CPU ប៉ុន្តែមិនដឹងចំនួនទីប្រមាណបងដូចកុំព្យូទ័រវិញមានកុំព្យូទ័រ i-core i5 core i7 ប៉ុន្តែវាមានចំនួនទី1ចំនួនទី5និងចំនួនទី6ទី7តែបងដឹងថា i7 RAM 6G នឹង DDR អី DDR 2 DDR 3 DDR 4ឬក៏ DDR 5 generation ចំនួនទី7ហើយបងយក i7 ដែរប៉ុន្តែបងមានចំនួនទី2 RAM បង DDR 2អីចឹងហើយបងទៅប្រៀបធៀបមួយគេមិនកើតបងបាទអញ្ចឹងអារឿង RAM អារឿង memory ហ្នឹងបងទុកម្ល៉េះទៅគេធ្វើបានទេសំខាន់បងមើលផលិតផលហ្នឹងតើវាដើរដល់កម្រិតណាគុណភាពនៃការប្រើប្រាស់វាយ៉ាងម៉េចទៅប៉ុណ្្នឹងទៅបាទហើយមើល quality វាផលិតវាផលិតដោយតួលោណៈលើហៈឬក៏វាធ្វើពីជ័រវាធ្វើពីជ័រដែរបងទៅទិញ2 300ស្ដាយលុយណាបាទស្ដាយលុយសល់លុយមានលុយប៉ុណ្្នឹងទិញ note 8សល់លុយចាយទៀតណាបាទទិញ note 8សល់លុយបើថាមានលុយប្រហែល note 9ឯងប្រើ note 9ទៅល្អជាង Samsung ថ្លៃស្នូហើយគួសមកុំឲ្យតែបាយអេក្រង់កាត់លេខ P9 មួយ P9 line អូន45មិនមែន P9 ទេបាទ45បាទអញ្ចឹងអរគុណច្រើននៅគេក៏យករត់ចុយនៅគេអមមានណាយកនៅគេ88នេះល្អមែនតើណាបងមែននិយាយលេងល្អមែនតើអេ9 plus អត់មានទេបងយកអា Adobe មកនេះទៅបាទតោះតបបាទបាទអញ្ចឹងថ្ងៃនេះខ្ញុំបានបាទមាញ់ទឹក smartphone សូមថ្លែងអំណរគុណមកពុកម៉ែបងប្អូនអឺខ្លាំងមែនតើបាទនឹងសូមអរគុណចុចកន្លែងនោះអានឹងមានចុចណាបាទសូមអរគុណបងដែលបានជួយចែករំលែកនិងបានជួយជឿបាទទូរស័ព្ទនៅហាងមាញ់ទឹកក៏សូមឲ្យបងទទួលបាននៅតម្លៃពិសេសនិងមានការធានាជូនត្រឹមត្រូវបាទជាពិសេសគឺផ្ដល់នៅទំនុកចិត្តបាទដល់ហាងខ្ញុំបាទនឹងសូមអរគុណដែលបានជួយជៀវបាទទូរស័ព្ទនឹងមាញ់ទិចសូមឲ្យបងទទួលបានសុខភាពល្អសំណាងល្អនឹងសូមឲ្យបងទទួលបាននៅបាទគេហៅថាបាទសេរីមង្គលនៅក្នុងក្រុមគ្រួសារខ្ញុំបានមាញ់ទិចខ្ញុំបាទខ្ញុំចង់ធ្វើទូរស័ព្ទខ្ញុំនៅខេត្តចង់ផ្ញើទៅឲ្យទទួលធ្វើទេអូយបងស្រីអើយខ្ញុំអត់ធ្វើទេទូរស័ព្ទខ្ញុំអត់ខ្ញុំរវល់ណាស់បងមកនាំមករវល់ទេបាទអញ្ចឹងអរគុណច្រើនមិនមិនប្រាប់ Nokia 10 serie T15 បាទអញ្ចឹងអរគុណច្រើនសម្រាប់បងៗជួបគ្នានៅថ្ងៃស្អែកជម្រាបលាបាយបាយ